សម្រាប់បងប្អូនអតិជនតកាផលិតករអនាម័យញ៉ាំដោយខ្លួនឯងចាសុខភាពក្នុងការទទួលទានចាបងប្អូនអាចជ្រើសរើសនៅប្រភេទម៉ាស៊ីនផលិតករខ្នាតតូចប្រើប្រាស់ជាប្រចាំថ្ងៃជាលក្ខណៈគ្រួសារនេះបានចាប្រភេទម៉ាស៊ីនផលិតកររបស់យើងគឺកម្ពស់របស់វាគឺ3តឹកចាបដោយតក្រួយនេះគឺជម្រៅរបស់វា3តឹកចាហើយមុខរបស់វាគឺ2តឹកណាចាជាមួយនឹងប្រភេទម៉ាស៊ីនរបស់យើងគឺស៊ីភ្លើងតិចបំផុតត្រឹមតែ70W ទេហើយអត់មានសម្លេងរំខានអីទាំងអស់សំខាន់គឺវាមានភ្ជាប់មកជាមួយនឹងកន្ទុយប្រៃឡានដុំភ្ជាប់ជាមួយនឹងកន្ទុយប្រៃឡានហើយជាមួយនឹងដុំភ្លើងរត់របស់យើងហ្នឹងអញ្ចឹងបងប្អូនប្រើនៅផ្ទះក៏បានប្រើតាមឡានក៏បានដែរចាហើយប្រភេទនេះរបៀបក្នុងការប្រើប្រាស់គឺអត់ពិបាកទេបងប្អូនគ្រាន់តែចាក់ទឹកចូលទៅចាលើកអាស្ទះវាហ្នឹងចេញហើយចាក់ទឹកចូលណាចាក់ទឹកហោហើយយើងបញ្ជាមកអញ្ចឹងនៅលើប៊ូតុងនេះគឺយើងមានឲ្យយើងស្លេចជ្រើសរើសចាចង់បានដុំតកតូចឬក៏ធំខ្សែ S ឬក៏ខ្សែ L ចាហើយមួយទៀតវាមានសញ្ញានៅពេលដែលអស់ទឹកគឺវាឲ្យយើង add water លើហ្នឹងហើយចាកន្លែង add water ហ្នឹងគឺវានឹង load alert ចេញឲ្យយើងហើយ i full ហ្នឹងនៅពេលដែលតកពេញចាក្នុងហ្នឹងតែម្ដងគឺវានឹង load សញ្ញាយើងនឹងដូចគ្នាបច្ចុប្បន្នបងប្អូនប្រភេទផលិតម៉ាស៊ីនផលិតកករបស់យើងគឺអត់មានត្រូវការប្រើសារធាតុគីមីអីទាំងអស់ណាចាគ្រាន់តែចាក់ទឹកចូលតែប៉ុណ្ណឹងបន្ទាប់មកម៉ាស៊ីនយើងគឺនឹងដំណើរការផលិតកករដោយខ្លួនឯងតែម្ដងក្នុងរយៈពេល24ម៉ោងគឺវាផលិតបាន12គីឡូចា12គីឡូណាហើយដុំតកករគឺយើងអាចរើសបានសាយ S L ដូចតែក្នុងចាយើងបញ្ជាសិលេចជ្រើសរើសនៅលើម៉ាស៊ីនតែម្ដងណាចាហើយនិយាយទៅរបៀបក្នុងការប្រើប្រាស់គឺអត់ពិបាកគឺងាយស្រួលក្នុងការប្រើប្រាស់តែម្ដងហើយសម្រាប់តម្លៃគឺរឹតតែពិសេសសម្រាប់បងប្អូនចុចស៊ែរវីដេអូមួយខ្ញុំចា free សេវាកម្មដឹកជញ្ជូនជូនបងប្អូនតែម្ដង